ស្វាគមន៍មកកាន់ Channel YouTube Online Sport TV កម្ពុជាបង្ហើបគម្រោងមួយក្រោយបានកូនទី2ព្រឹកមិញក្រោយចូលរួមការជាង3ឆ្នាំមកកីឡាករបាល់ទាត់កម្ពុជាទទួលបានចំណងដៃគោលម្នាក់ទៀតហើយដែលជាកូនស្រីនៅព្រឹកថ្ងៃអាទិត្យទី5សីហាសមាជិកក្លឹប Naga World បង្ហើបថាបន្ទាប់ពីបានកូនប្រុសម្នាក់និងស្រីម្នាក់និងភរិយាមានគម្រោងបន្ថែមសមាជិកម្នាក់ទៀតក្នុងរយៈពេល4ទៅ5ឆ្នាំខាងមុខកម្ពុជាលំអិតកូនទី2របស់ខ្ញុំស្រីកាលត្រឹកមិញគម្រោងចង់បាន3តែមិនទាន់គិតគូដល់ឥឡូវទេយក2សិនចាំគិតគ្នាទៀតប្រហែល4 5ឆ្នាំអីទៀតបានគិតម្ដងទៀតអតីតខ្សែបំរើជំនឿជាតិកម្ពុជាប្រាប់ថាកូនទី1របស់គេមានអាយុ1ឆ្នាំកន្លះហើយតែមិនទាន់ច្បាស់ថាមានចំណងចំណូលចិត្តក្នុងវិស័យកីឡាបាល់ទាត់ដូចជារូគេឬអត់ទេអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV